ជាសួស្តីបងប្អូនស្វាគមន៍មកកម្មវិធីសិក្សាថ្នាក់វេយ្យាករណ៍របស់យើងតោះឥឡូវយើងចូលដល់វេយ្យាករណ៍ថ្មីទម្រង់ AR Tutor នៅក្នុងសៀវភៅសាវិទ្យា Program កម្រិត1អាហ្នឹងគឺនៅមេរៀនទី11វេយ្យាករណ៍ទី2ចាំបងប្អូនអាចមើលនៅសៀវភៅបានសម្រាប់បងប្អូនមានសៀវភៅបើអត់មានទេបងប្អូនអាចមើលនៅវីដេអូនេះហើយទៅសេកន្លែងណាចំណាំទុកទៅគឺបានហើយតោះយើងសិក្សាជាមួយគ្នាយើងមើលទម្រង់ AR Tutor តាមពិតទម្រង់នេះមានការបំបែកវាមាន3នៅខាងក្រោមនេះដែលយើងប្រែជាភាសាខ្មែរយើងប្រែថាធ្វើឲ្យឬក៏ឲ្យប្រែធ្វើឲ្យឬក៏ឲ្យដូចជាពាក្យ Tutor ដែរគ្រាន់ថាគេបូកទម្រង់វេយ្យាករណ៍ A O នៅពីមុខតើនេះហ្នឹងប្រែធ្វើឲ្យយើងមើលនិយមន័យប្រែរីកនៅខាងក្រោមនេះណាត់ថារិនសារាមើល VS អត់ទាន់ហេងទងហាតេសាយងថែមែនថារិនសារាមអ្នកដតី V has ដើម្បីអត់ទាន់ហេងទងសកម្មភាពអ្វីមួយហាតេខណៈពេលសាយងហេយប្រើយើងមានថាទម្រង់ AO Tutor ប្រើខណៈពេលធ្វើសកម្មភាពអ្វីមួយដើម្បីអ្នកដដតីមែនទេយើងមានថាម៉េចប្រើខណៈដល់ពេលយើងធ្វើសកម្មភាពមួយអ្វីមួយដើម្បីអ្នកដតីអញ្ចឹងយើងធ្វើឲ្យហ្នឹងហើយធ្វើឲ្យថានេះធ្វើឲ្យឬក៏ឲ្យយល់ទេអ្នកនេះព្រោះយើងធ្វើដើម្បីគេហ្នឹងអញ្ចឹងយើងធ្វើឲ្យគេមិនមែនធ្វើដើម្បីខ្លួនឯងទេយល់ទេហ្នឹងតែឥឡូវយើងសិក្សាពីរបៀបបំពេញទម្រង់សិនដោយសារទម្រង់នេះយើងក៏ដល់បងប្អូនយល់ខ្លះហើយអញ្ចឹងខ្ញុំអត់ដាក់ស្ពើជំនួយទេខ្ញុំមើលពាក្យបញ្ចប់ទៅដោយស្រៈ A និងស្រៈ O ខ្ញុំសរសេរនៅកន្លែងនេះចុះពាក្យបញ្ចប់ដោយស្រៈ A និងស្រៈ O គឺយើងបូកជាមួយនឹង A tuta តើអ្នកនេះមានដូចជាពាក្យ thatta thatta បញ្ចប់ដោយស្រៈ A មិនចឹង thatta thatta លុបតាចោលសត thatta អញ្ចឹងស្រៈ A អញ្ចឹង thatta tuta មែនទេហ្នឹងបិទឲ្យដល់ពេល thatta ទិញមែនទេដល់ពេល thatta លុបតាអញ្ចឹងសល់ស្រៈ A អញ្ចឹងស្រៈ A អញ្ចឹងវាបូក A ដែរមិនដឹងថា A តតែទេមែនទេអញ្ចឹង sa tuta អញ្ចឹងទិញឲ្យយល់ទេឃើញទេដល់ពេលបន្តមកពាក្យបញ្ចប់ដោយស្រៈ o u តមក u ឹឬក៏ e same និយាយទៅពាក្យក្រៅពី a និង o នោះបងប្អូនបូកប្រើជាមួយនឹង o juta តោះណាពាក្យ o juta ដូចជាពាក្យពាក្យ mandula mandula បញ្ចប់ដោយស្រៈឹមែនទេអញ្ចឹងទៅជា mandura juta ណាដូចស៊ូដាស៊ូដាឹបូកជាមួយនឹង o ទៅជាសអញ្ចឹងសជូតាសរសេរឲ្យតើអ្នកទាំងនេះស្រៈឹក្នុងការបូកនៅពេលដែលវាបូកជាមួយនឹងប៉ះជាមួយនឹងស្រៈ o ទៅជាអូអូទៅជាស្រៈសមែនទេអញ្ចឹងទៅជាសសជូតាសរសេរឲ្យនៅពេលបើសិនជាហាដាវិញហាដាយើងទៅជាគឺទៅជាជុំខមញោមកយកនេះទៅជាហេឈូតាអូខេបែបនេះអញ្ចឹងហេឈូតាអញ្ចឹងឈុខាហាតាឈុខាខាតាអបអសតោមែនទេអញ្ចឹងឈុខាហេឈូតាមែនទេអបអសតោជូនអបអសតោអោយអញ្ចឹងគឺយើងប្រើបែបហ្នឹងតោះតែនេះអញ្ចឹងវាបំបែកទម្រង់មាន3ហ្នឹងហើយបងប្អូនអាចសាកល្បងបំបែកទម្រង់ទាំងអស់ហ្នឹងប្រើបានតោះឥឡូវយើងមើលឧទាហរណ៍គេដាក់យើងតារកែឆេគឺយល់ក៏ចូលយោមែនទេមានថាអានសភៅអីគេដែរទៅឆេគឺយល់ក៏ជួយតែអានសភៅឲ្យដល់កូនមែនទេមានថាយើងអានសភៅឲ្យទៅដល់កូនហ្នឹងមែនទេអានសភៅកូនស្ដាប់ហ្នឹងហើយព្រោះយើងមិនអានដើម្បីអានឲ្យចង់ចេះខ្លួនឯងទេប៉ុន្តែអានឲ្យកូនស្ដាប់ដូចជាអានរឿងនិទានអានរឿងព្រេងអីការពីព្រេងងាយមានយៈមួយអីយ៉ាងទៅដើម្បីឲ្យកូនហ្នឹងគាត់គេងលក់អញ្ចឹងតារកែឆេគឺយល់ក៏ចូលយោមែនអានសភៅឲ្យទៅដល់កូនមានអានសុភ័យកូនស្ដាប់ហ្នឹងហើយចូលទៅដល់នេះឡើងហ្នឹង
តោះមកជាមួនគេថា잠시듯이창문을좀닫아주세요មែនថា잠시듯이សូមបិទបង្អួចឲ្យតិចមកមែនទេជូមិនតិចណោះអញ្ចឹងថា창문시야잠시듯이សូមជួយបិទបង្អួចឲ្យបានបន្តិចមកអញ្ចឹងអាហ្នឹងយើងនិយាយឲ្យគេធ្វើឲ្យយើងមែនមែនឲ្យគេធ្វើខ្លួនគេទេដល់ពេលយ៉ាងថាណែអីសិនតាបានមិនដឹងហើយតោះណែមុទៀត오늘은친구생일이에요មែនថ្ងៃនេះគឺជាថ្ងៃគូណាមិត្តភក្តិគ្រេសជុកហើយហេជួសឿដូច្នេះហើយខ្ញុំបានអីដែរអបអសតោជូនមែនអបអសតោជូនឬក៏អបអសតោឲ្យក៏បានដែរយើងនិយាយចង់និយាយថាចេះចង់និយាយថាអូថ្ងៃនេះគូណាមិត្តភក្តិរបស់ខ្ញុំហើយខ្ញុំបាននិយាយអបអសតោហើយហើយអញ្ចឹងបានដូចស្អីជាតែតកាជួសឿអញ្ចឹងណាអូខ្ញុំបាននិយាយអបអសតោឲ្យហើយអញ្ចឹងគឺគេចាំមានតែបែបហ្នឹងតោះឲ្យដល់គ្នាអញ្ចឹងថ្ងៃនេះបែរតែឲ្យធ្វើឲ្យធ្វើជូនទៅកាន់អ្នកដល់ដតីតោះអញ្ចឹងមានប៉ុណ្ណឹងវេយ្យាករណ៍របស់យើងឥឡូវយើងចូលមកដល់កន្លែងលំហាត់ណែតោះ when she sing you the arm គឺជាថ្ងៃគូណាត់របស់ when sheតាមសារមទរិន when she again mall hai joyo មែនតាមមនុស្សនៅខាងក្រៅរបស់នេះត្រូវសារមមនុស្សនៅខាងក្រៅភាសាសភុគេសេខាងក្រៅតែបើសិនជានៅតំបងជួរត្រូវទៅមិនតបតែដល់គ្នាណាមនុស្សនៅបន្ទប់ទាំងអស់ហ្នឹងឬក៏មនុស្សនៅខាងក្រៅទាំងអស់ហ្នឹងគាត់ធ្វើអ្វីតោះនេះ when she again mall hai joyo តែគាត់បានធ្វើអ្វីទៅកាន់ when she យាគេពុស្យសុំសារបស់នេះនិយាយជាមពកីឃើញផាក់មីនស៊ូគាត់ទៅទិញសេងយីសនមូរឺសាតាគាត់ទៅទិញកាដូខួបកំណើដល់ពេលអញ្ចឹងគេសួរសុំមីនស៊ូឈីនឺមលហេចយោមែនគាត់តាមមីនស៊ូគាត់ធ្វើអ្វីឲ្យអញ្ចឹងគាត់ធ្វើអ្វីឲ្យដល់ពេលគេនិយាយថាសេងយីសនមូរឺសាចយោគាត់ទិញកាដូឲ្យមែនគាត់ទិញកាដូឲ្យអញ្ចឹងគាត់ទិញកាដូឲ្យហ៊ូហ៊ូអែនហ្នឹងឯងតាំងដល់ពេលអញ្ចឹងខ្ញុំមើលបន្តមកទៀតនៅកន្លែងនេះគេដាក់អ៊ីរីងស៊ីអ៊ីរីងស៊ីខេគ្រឺមិនទើតាមែនអ៊ីរីងស៊ីគាត់ធ្វើនំខេកអញ្ចឹងដល់ពេលគាត់ធ្វើនំខេកដល់ពេលអញ្ចឹងថាគាត់ធ្វើនំខេកឲ្យអញ្ចឹងមិនទើតាយើងបូកជាមួយតម្រង AR ដែលយើងរៀនមិញហ្នឹងអញ្ចឹងនេះនៅកន្លែងនេះបូកជាមួយ R ដូចស្អីមិនទើតាបើចាប់ដោយស្រាក់គឺមែនទេអញ្ចឹងយើងនិយាយថាអ៊ីរីងស៊ីនឹងខេគ្រឺមិនទើរចូលយោមែនទេខ្ញុំសេះជួយណាមួយចាវិញនិយាយថាអ៊ីរីងស៊ីនឹងខេគឺរឺមន្ទិរចូលយោមែនទេមន្ទិរចូលយោមកធ្វើនំខេកឲ្យតើណាចាំបន្តមកគ្រូចន់ស៊ីគ្រូចន់ស៊ីក៏គេខាត់ឬសយោមែនទេស្ដាខាត់ឬស្ដាសរសេរកាតអាកាតនឹងកាតជូនពរតោះនេះកាតជូនពររៀបរៀងថ្ងៃខួបកំណើតសេងយល់ជួបនីដាអីទៅសេជាខិតតបានជាកាតណាអញ្ចឹងអាហ្នឹងខាត់ធឺហើយដល់ពេលសឺតាបូកជាមួយនឹងតម្រងអអជូតានឹងមកទៅជាអីសអញ្ចឹងដូចតែនេះសឺតាសជូតាអញ្ចឹងខាត់ធឺឬសចរយោមែនទេសចរយោតមកអានជាឡាមរតសេងយល់ជួបនរិរពុរតាមែនទេគាត់នូរ៉េរឺព្រូដាយប្រែគាត់ច្រៀងចម្រៀងមិនចឹងអញ្ចឹងមិនថាអាន់ជេឡាស៊ីនឹងសេងយឺជូខានូរ៉េរឺព្រូឡចោយោមែនទេព្រូឡចោយោឡាននេះមិនបានទៅជាចោយោគេបូកជាមួយទម្រង់អោយោមែនទេអញ្ចឹងបូកមួយស្រោមកទៅជាចោយោ
អញ្ចឹងមានថាអានជាឡាគាត់ច្រៀងចម្រៀងអបអរសាទរសាទរនឹងឯកូកំណាដូចអី Happy birthday to you មែនទេអញ្ចឹងអានឹងឯងការសិង្ហឈូខានូរ៉េចម្រៀងអបអរសាទរកូកំណាឬក៏គេមានចម្រៀងអីមួយទៀតដែលគេតែងនិពន្ធយកមកច្រៀងអាហ្នឹងក៏ការសិង្ហឈូខានូរ៉េដែរតាមចំណងចំណុចចិត្តប៉ុន្តែជាទូទៅនៅលើប្រលោះគឺ Happy birthday ហ្នឹងឯងមិនអញ្ចឹងហ៎អូខេអញ្ចឹងឡើយនេះមានប៉ុណ្ណឹងអស់ឡើយភូភូរីតានេះដល់ពេលយើងឬបូកជាមួយនឹងអតិចភូឡមែនទេអញ្ចឹងខ្ញុំសេឡានេះមួយទៀតចានូរ៉េឬភូឡយោភូឡចយោភូឡចយោអឺឡើយនេះដោយសាររីអ៊ឹលភូលកូឈីអឺយើងត្រូវថែមរីអ៊ឹលមួយទៀតណាហើយយើងទៅជាភូឡចយោអឺមែនមែនភូរ៉ោចយោទេគឺភូឡចយោហើយខ្ញុំសរសេរជូនចាំចាចាំដល់ពេលយើងទៅជួប real proof គឺអាអឺសំតោមែនទេអឺអឺព្រឹកគឺអឺព្រឹកគឺយល់អូខេនឹងយើងនឹងសិក្សាជាមួយគ្នាអញ្ចឹងភូរតាភូឡោភូឡោចយោមែនទេមែនថាសិង្ហឈូខាណូរ៉េឬភូឡោចយោតើឯងថាគ្នានឹងគាត់ច្រៀងជាមួយអស់សតោហើយโอเคយើងឡើងចូលដល់លេខ2គឺថាយោរបុនិនភូមិនិមសេងស៊ីណេមលហេធឺធឺរាយោអញ្ចឹងតាតាតាអ្នកទាំងអស់គ្នានៅថ្ងៃខួបកំណើតរបស់ឪពុកម្ដាយអ្នកទាំងអស់នេះហ្នឹងតាធ្វើអ្វីជូនធឺរាធឺរីដាជូនមិនអញ្ចឹងពីពួកពាកគួសមណាអញ្ចឹងគេចង់សួរថានៅថ្ងៃខួបកំណើតរបស់ឪពុកម្ដាយរបស់អ្នកទាំងអស់នេះហ្នឹងតាអ្នកទាំងនេះធ្វើអ្វីជូនគាត់យ៉ាងគេពួកសិស្សសូមសារបងនិយាយអញ្ចឹងថ្ងៃគូណារបស់ពុកម្ដាយរបស់យើងតើពពួនធ្វើអ្វីអញ្ចឹងជូនកាដូទៅកាន់គាត់អរគុណទៅកាន់គាត់អញ្ចឹងអានេះយើងអាចនិយាយបានមែនភូមិនិមសេងស៊ីណេទុនលបូនេធ្រីសយមែនឬក៏យើងនិយាយថាភូមិនិមសេងស៊ីណេទុនលធ្រីសយថ្ងៃគូណាពុកម្ដាយខ្ញុំជូនលុយគាត់មែនទេព្រោះយើងនៅការ៉េអញ្ចឹងយើងមិនមែនទៅទិញនំខេកឲ្យឬក៏ផ្ញើកាដូក៏បានដែរអញ្ចឹងយើងនិយាយឲ្យស្រួលត្រង់ភូមិនិមសេងស៊ីណេទុនលធ្រីសយខ្ញុំបានជួយលុយនឹងឯកគុកកំណារបស់ពុកម្ដាយនិយាយប៉ុណ្ណឹងមកគឺបានហើយតើបងប្អូនគ្នាអូខេអញ្ចឹងមេរៀនរបស់យើងវីដេអូទី1គឺបញ្ចប់ប៉ុណ្ណឹងហើយសង្កត់ទៅបងប្អូនអាចតាមតនទាំងវេយ្យាករណ៍ពាក្យនឹងលំហាត់ទាំងអស់ហ្នឹងបើសិនជាបងប្អូនមានចំណុចទាក់ទងនឹងពាក្យឬក៏កន្លែងណាមួយនៅក្នុងមេរៀនរបស់យើងទាំងអស់អាចខមមិននឹងក្រៅវីដេអូឬក៏ឆាត់ផេកខ្ញុំនឹងបកស្រាយបញ្ចូលជូនបន្ថែមផងដែរโอเคតោះអញ្ចឹងនេះខ្ញុំបន្ថែមមេរៀនសម្រាប់ឬភូលគូជីកទងសាជូនដោយសារមេរៀនរបស់យើងមិញមានពាក្យភូរីតាម្នាក់ដែលយើងនិយាយថាទៅជាភូឡយោអញ្ចឹងឡែងទម្រង់ភូរីតានេះវាជាទម្រង់ភូឬភូលគូជីកឬភូលគូជីកមិនមែនជាទម្រង់អឺភូលគូជីកទេខ្ញុំច្រឡំក្នុងមេរៀនរបស់យើងមិញសំទោសផងឥឡូវនេះយើងមកមើលជាមួយគ្នាតាទម្រង់ហ្នឹងវាបំបែកយ៉ាងម៉េចឬភូលគូជីកទងសាការប្រែប្រួលនៃកិរិយាសព្ទតទៅហ្នឹងឬនិមរោគិសាទរបស់គុណនាមដែលបញ្ចប់ទៅដោយឬនេះពេលប្រើជួបជាមួយនឹងស្រៈនោះឬនៃរីអ៊ឹលត្រូវបានលុបចោលហើយបន្ថែមរីអ៊ឹលមួយទៀតឲ្យទៅជាទម្រង់រីអ៊ឹល2តើអ្នកនរនេះដូចជាពាក្យថាម៉ូរីតាឬក៏ភូរីតាអញ្ចឹងយើងនឹងលុបរីអ៊ឹលមួយចាញ់លុបស្រៈអ៊ឹលចោលមែនទេនៅកន្លែងនេះខ្ញុំសែនលុបស្រៈអ៊ឹលចាញ់បន្ទាប់មកយើងបន្ថែមរីអ៊ឹលមួយទៀតអញ្ចឹងយើងបូកបន្ថែមរីអ៊ឹលមួយទៀតតើអ្នកនរនេះហើយបងមិនបថហើយជញ្ជនៈរីអ៊ឹលមួយត្រូវយកទៅដាក់នៅខាងក្រោមពាកដាក់នៅខាងមុខវាអញ្ចឹងពាកដែលនៅខាងមុខរីអ៊ឹលហ្នឹងពាកអីម៉ោពាកនៅនេះគេពាកភូមិមិនចឹង
អញ្ចឹងយើងយករីឺមួយដាក់ពីក្រោមទៅជាមូលខ្ញុំសរសេរនៅខ្លះនេះចុះអញ្ចឹងនៅមូលមែនទេមូលដល់ពេលយើងថែមរីឺមួយទៀតទៅជាមូលហើយនៅសល់រីឺនៅពីមុខវាមួយមែនទេតបែបនេះដល់ពេលភូនេះក៏អញ្ចឹងដែរនៅពេលយើងយករីឺនេះមកដាក់នៅខាងក្រោមភូនេះទៅជាភូលឬរីឺមែនទេទៅជាភូលអូភូលហើយមានរីឺមួយមែនទេព្រោះអីតម្រូវនេះគេឲ្យយើងបន្ថែមរីឺមួយទៀតដាក់នៅពាក្យពីមុខវាអញ្ចឹងពាក្យពីមុខវាពាក្យនៅខាងមុខហ្នឹងហើយយល់ទេបងប្អូនឧទាហរណ៍ដូចឡៃនេះអញ្ចឹងយើងលុបទៅអញ្ចឹងនេះជាទម្រង់ដែលយើងលុបចោលអញ្ចឹងគេឲ្យយករីអ៊ឺមកដាក់ជាមួយពាក្យដែលនៅខាងមុខវាអញ្ចឹងពាក្យនៅខាងមុខវាគឺភូពាក្យនៅមុខវាគឺម៉ូហ្នឹងហើយយល់ទេអញ្ចឹងទៅជាមូលរីអ៊ឺភូលរីអ៊ឺបន្ទាប់មកគេបន្ទាប់មកគេយកនេះគេយករីអ៊ឺខាងមុខហ្នឹងបូកផ្សំជាមួយនឹងទម្រង់បញ្ចប់ប្រយោគអញ្ចឹងឡើយនេះខ្ញុំដាក់ឧទាហរណ៍ទៅឧទាហរណ៍ដូចជាមរដាយករីអ៊ឺមួយដាក់នៅខាងក្រោមមករីអ៊ឺមួយទៀតនេះរីអ៊ឺមួយទៀតទុកនៅខាងមុខដើម្បីបូកផ្សំជាមួយទម្រង់បញ្ចប់ប្រយោគអញ្ចឹងនៅពេលយើងបានទម្រង់បែបនេះហើយយើងយកបូកប្រើជាមួយទម្រង់ AOYO ទម្រង់បញ្ចប់ប្រយោគរបស់យើងអត់អស់នេះអញ្ចឹងទម្រង់ AOYO បងប្អូនបានសិក្សាហើយពាក្យបញ្ចប់ទៅដោយ A ឬក៏ O យើងប្រើជាមួយដែរយើងប្រើជាមួយ A មែនទេ AOYO មិនចាចាំមែនហើយអរិយដល់ពេលបើសិនជាពាក្យក្រៅពី A និង O យើងប្រើមួយ O យោមិនចឹងហើយ Hada ទៅជា He យោអញ្ចឹង Mo ឬតាអញ្ចឹងស្រអូស្រអូគឺប្រើមួយ A យោមិនចឹងអញ្ចឹងទៅជាអី Mula យោមែនទេ Mula យោអញ្ចឹងទៅជា Mula យោអញ្ចឹងគឺបែបហ្នឹងឯងអញ្ចឹងគឺយើងយក A យោបូកមួយស្រៈរីឺនេះមកអញ្ចឹងយើងទៅជា La យោមែនទេដល់ពេល Phu ឬតាវិញព្រោះណាភូភូរីអ៊ឺអញ្ចឹងស្រាអ៊ូស្រាអ៊ូយើងបងមើលអយោមិនចឹងអញ្ចឹងយើងទៅជាដល់ពេលយើងដាក់អយោមកទៅជាភុលឡយោបែបនេះតើឲ្យបងប្អូនអញ្ចឹងអាហ្នឹងឯងគឺជាទម្រង់ឬភុលខ្ជិចចុងសាយល់ទេបងប្អូនឥឡូវយើងមើលមានពាក្យប្រមាណដែលប្រែប្រួលបែបហ្នឹងនៅខាងក្រៅនេះមានពាក្យអីដូចជាតារីតាខុសគ្នាថាឡាយោមែនអញ្ចឹងយើងដាក់លុបរីអ៊ឺនេះមួយយករីអ៊ឺមួយមកដាក់នៅខាងក្រោមនេះដល់ពេលហើយយើងមើលស្រ័យស្រាមិនចឹងស្រាជាមួយរីអ៊ឺអញ្ចឹងយើងយកអាយោមកប្រាញ់យ៉ាងទីថាឡាយោមែនទេថាឡាយោហើយបើសិនជាអតីតកាលថាឡាសាយោហើយបើសិនជាទម្រង់អាសោថាឡាសោមែនទេហើយតែបើសិនជាមិនមែនជាស្រៈទេដូចជាភីមស៊ីមីតាហើយទម្រង់អ៊ឺមញ៉នអញ្ចឹងទម្រង់គូអីទាំងអស់ហ្នឹងអញ្ចឹងវាអត់មានប្រែប្រួលទេហើយបើបងប្អូនសួរថាឥឡូវនេះអ៊ឺមញ៉នស្រាក់ដែរមិនក៏គេមិនប្រើវាមិនប្រែប្រួលអ៊ឺមញ៉នទៅពេលទម្រង់ប្រើប្រាស់របស់អ៊ឺមញ៉នមានផ្សេងទៀតមែនទេពាក្យបញ្ចប់ដោយស្រាក់គេប្រើមញ៉នពាក្យបញ្ចប់ផ្សុញជំនះគេប្រើអ៊ឺមញ៉នហើយទម្រង់ថារីតានេះវាបញ្ចប់ដោយស្រាក់ផ្សុញជំនះបញ្ចប់ដោយស្រាក់ទេអញ្ចឹងគេប្រើមញ៉នស្រាក់ដែរអញ្ចឹងវាអត់មានជួបមួយស្រាក់ទៀតទេអញ្ចឹងគេប្រើថារីមញ៉នចារីមញ៉នធម្មតាតដែរយល់ទេបងប្អូនដូចពាក្យឆារីតាកាត់មែនទេអញ្ចឹងឆាឡាយោមែនទេឆាឡាសោឆាឡាសោមែនទេឆារឹបនីតាឆារឹបញ៉នឆារឹបគូញ៉ាអាឡៃនេះវាធម្មតាទេប៉ុន្តែបើវាទម្រង់3នេះគឺវាប្រែប្រួលដោយសារវាបូកជាមួយស្រាក់ដូចនេះអញ្ចឹងអារីអ៊ឺត្រូវបានលុបហើយរីអ៊ឺមួយថាដាក់នៅខាងពាក្យយកវាហើយបូកមួយអាយោដូចជាផារឹតាអញ្ចឹងស្រាអាដែរអញ្ចឹងប៉ាឡាយោមែនទេប៉ាសោប៉ាឡាសោមូរឺតាមូឡាយោមូឡាសោមូឡាសោមែនទេហើយខូរឺតាអញ្ចឹងដូចជាខូឡាយោមែនទេពួកស្រាអូយើងប្រើមួយអាយោអញ្ចឹងខូឡាយោខូឡាសោខូឡាសោអូខេតោះអញ្ចឹងមើលព្រឺតាព្រឺតាមិនស្រាអ៊ូមែនទេអញ្ចឹងយើងប្រើមួយអយោមែនទេអញ្ចឹង
불러요불렀어요불러서មែនទេភូរិបនេះដែរអញ្ចឹងធំ3នេះគឺយើងបូកជាមួយនឹងស្រៈអញ្ចឹងវាត្រូវបដូរមិនអញ្ចឹងណាដល់ពេលនឹងឡានវាបូកជាមួយព្យញ្ជនៈអញ្ចឹងអត់បដូរទេអញ្ចឹងនៅភូរិបនេះដែរភូរិបញ្ញភូរិគោតដែរមែនទេនៅឡាននេះគឺនូរឺតាដែលយើងប្រែថាចុចហ៎អញ្ចឹងដល់ពេលដែលវាបូកជាមួយនឹងអោយោអញ្ចឹងយើងទៅជានូឡោយោមែននូឡោយោចុចនូឡសាយោបានចុចនូឡោសដោយចុចមែនទេហើយបើសិនជាវាជួបជាមួយនឹងព្យញ្ជនៈធម្មតាអញ្ចឹងនូរឺនីតានូរឺញ៉ននូរឺគោតើអាចនេះអូខេអញ្ចឹងតម្រងឬព្រឹកជីកធំសាមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូនអាចយល់ទៅគ្នាអូខេតើអញ្ចឹងវាជាខ្ញុំមានប៉ុណ្ណឹងឥឡូវយើងបន្តទៅសិក្សាបន្ថែមនៅក្នុងសុភើលំហាត់របស់យើងតម្រងអោជូតានេះសង្ឃសុភើខ្លះគេសរសេរអោជូតាហើយសុភើខ្លះគេសរសេរថាអោជូតាទេអញ្ចឹងណាឬក៏អោជូតាប៉ុន្តែតម្រងរបស់វាមានអោជូតាហើយមានហាតាផងដែរបើសិនជាតម្រងអង្គដូចជានេះឆងសូហាតាអញ្ចឹងវាមានហាតានឹងអង្គហ្នឹងយើងត្រូវដាក់ជាហេជូតាអញ្ចឹងណាតោះឥឡូវយើងធ្វើលំហាត់ជាមួយគ្នាតែម្ដងil bon thaem phiu ru wan song aseo sou bom peing tarang khang khang krao ta la jeung bom peing chmuoy khnie tae mdaong hai bom bon ne min saphoe sou bom peing trong saphoe ta ki pun hiong ke ria sap daem hai chi tmuok ao chuda jeung do chi khata khata vi chot dai sra a mhen ne jeung da sra mo ne ta a ta dai jeung da kha chuda kha chu seyo ne sot tae da pe il da bi chot dai sra i mhen da ne pu tmuok yo ne ke mue te mue le sra jeung il da bi chot dai sra i jeung jeung da o chuda មែនដល់នេះអូឈូដាតោះបន្តមកទៀតសឺដាសឺដាសឺដានៅពេលដែលស្រាអឺបូកមីអមែនហើយស្រាអឺអានេះបងអាចចំណាំតែម្ដងក៏បានបូកជាមួយនឹងជួបជាមួយនឹងអទៅជាស្រាអស្មើនឹងអមែនអមួយទៀតបើសិនជាស្រាអ៊ីបូកជាមួយនឹងអទៅជាស្រាយមែននេះស្រាយតោះយ៉ាងរបស់សឺដាសាអឺមែនសើទៅយីសជូតាសជូតាទៅសេវដាសាអូដែរមែនសរុបទៅយ៉ាងដាក់អអជូតាមកទៅយីសេនេះអ៊ូអ៊ូទៅពេលបងតែអមកទៅជាសេវមែនសេវជូតាមែនតែសេវជូសេអមែនឲ្យឈប់ឡានមែនបើសិនជាបាក់ឡានសេវមានបឈរនោះយកឲ្យប្រែបានច្រើនបងប្អូនត្រូវមើលលក្ខណៈបិឆាឬសេវជូសេអមែនថាសុំចតឡានទីមកແມ່ឲ្យគេជប់តាស៊ីជប់ណាដល់ពេលអេវ៉ាន់សេវជូសេវដាក់បឈរតើពេលយល់តាយល់តាចប់តយល់អញ្ចឹងយរមែនទេរជូដាយរជូដាដែលយើងនិយាយថាយរជូសេវមែនទេយរជូសេវឯងជាដើមតើទៅឆុងសូអតាឆុងសូហេជូដាមែនឆុងសូហេជូដាកាន់ហាតាបុកជាមួយនឹងអមតាជាហេអញ្ចឹងពោះអាចណាមកខាងដែរតែពេលបូកជាមួយអអទៅជាហេទៅបន្តទៅបានដូចនេះការឫឈីតាការឫឈីតាដល់ពេលយើងស្រាអ៊ីបូកជាមួយនឹងអទៅជាស្រាយអញ្ចឹងការឫឆជូតាការឫឆជូតាតែមន្ទិលដាមន្ទិលដាមន្ទិរជូតាញ៉ាំមន្ទិរជូតាខ្ញុំទៅគឺបានទេតោះនេះអញ្ចឹងបងប្អូនអាចសរសេរបានដែរមែនទេតោះទី2គេដាក់ថា포기와같이대화를완성하세요면에소만빈선더니어느정도뒤야허다포기기라죠기사님학교앞에서세워주세요네다네아아기사님면에박보면에박보면에박보푸푸박푸네박보푸타시는가학교앞에서세워주세요솜주이춥느목살라제가세워주다는면에오케이덕여기다다느느글라이목살라는가세워주세요솜쳐느목살라솜쳐느목살라솜춥느목살라
តោះបន្តមកពូនិបត្តិសិកថាណែអាគេស៊ឹមនេះដែរបាទខ្ញុំដឹងហើយតោះឥឡូវសំណួរ4ខាងក្រោមដែលយើងត្រូវធ្វើដើម្បីអនុវត្តលំហាត់របស់យើងតោះអ៊ីលប៊ុនយោរប៊ុន지금도많이더워요មែនទេអ្នកនរអស់នេះឥឡូវនេះផងដែរតើនៅក្តៅខ្លាំងទេមែនទេម៉ានីធោយោមែនទេម៉ានីធោយោក្តៅខ្លាំងទេដល់ពេលណាថាណែយោខនឺជុំអីគេខ្យោខ្យោតាបាក់មែនទេអញ្ចឹងខ្យោតាដល់ពេលបាក់អញ្ចឹងយើងថាម៉េចខ្យោជូសេយោមែនខ្យោដល់វាសាក់យោសាច់ឯងនរនេះអត់មានខ្យោអោជូសេយោទេអញ្ចឹងបើសិនយើងឃើញខ្យោតាអញ្ចឹងគឺយើងបូកអឺជូសេយោមកខ្យោជូសេយោជូសេយោញ៉ាំតែម្ដងមកវាពោះអឺខ្យោនេះវាមានសាក់អោក្នុងហ្នឹងហើយអញ្ចឹងពេលពាក្យសាក់យោសាច់អញ្ចឹងយើងដាក់ជូសេយោមកគឺបានហើយអញ្ចឹងយើងចំណាំអឺកន្លែងខ្លះយើងទៅចំណាំចាតោះទី2 지금 안바빠요មែនទេ지금 안 바빠요ឥឡូវអត់រវល់ទេឥឡូវរវល់ទេគ្រាន់មានសាមូស៊ីរមែនទេបើសិនអញ្ចឹងសាមូស៊ីរអីគេដែរចងសូហតាអញ្ចឹងរមៀនចងសាមូស៊ីរចងសូហេជូសេអូបើសិនជាអញ្ចឹងសូមជួយសម្អាតការិយាល័យផងមែនទេសាមូស៊ីមែនទេការិយាល័យពេលណាសានែអាគេស្នីតាមែនទេបាក់ខ្ញុំដឹងហើយតោះទី3ផេកាណូមូខូផាយអូមែនទេខ្ញុំឃ្លៀនណាមែនទេតុកពូគីរម៉ាន់ទឺដាធ្វើតុកពូគីអញ្ចឹងម៉ាន់ទឺដាទៅជាអីម៉ាន់ទឺរ៉ជូសេអូជូសេអូមែនទេម៉ាន់ទឺរ៉ជូសេអូដល់ពេលណាថាហើយសោយោជូគម៉ាន់គីតារីសេអូបងខ្ញុំដឹងហើយសូមរងចាំបន់បន្តិចខ្ញុំដឹងហើយសូមរងចាំបន់តិចតោះទី4មួយចង្អុយសិងិលសនមូលោមោះសឺផាត់គូស៊ីបយោមែនទេគេថាអឺចង់បានកាដូអ្វីនៅថ្ងៃខួបកំណើតមែនទេឬក៏ចង់បានអ្វីជាកាដូនៅថ្ងៃខួបកំណើតមូលោមែនសិងិលសនមូលោមោះសឺផាត់គូស៊ីបយោតាចង់ទទួលបានអ្វីនៅថ្ងៃកាដូខួបកំណើតឬក៏យើងប្រែសសម្ចិត្តបើយើងប្រែតាមពាក្យរបស់នេះសិងិលសនមូលកាដូខួបកំណើតមោះសឺអ្វីផាត់តាទទួលគូស៊ីតាចង់តើអ្នកចង់ទទួលអ្វីនៅកាដូខួបកំណើតឬក៏មួយទៀតតើកាដូខួបកំណើតចង់បានអ្វីអញ្ចឹងក៏បានដែរតើហាន់គូក៏ជេកសាជូសេអូមែនទេមានសូមជួយទិញសូមជួយទិញសភៅភាសាកូរ៉េសាជូសេអូដូចជាសាជូសេអូក៏ដោយសាជូសេអូសាមានសាអាសាច់មែនទេអញ្ចឹងយើងមិនអាចដាក់សាអាជូសេអូទេអញ្ចឹងគឺយើងដាក់សាជូសេអូតែម្ដងសាជូសេអូមែនសូមជួយទិញឬក៏បើយើងនិយាយភាសាមិត្តភក្តិគេថាអត់ទិញឆេសទិញធ្វើភាសាកូរ៉េឲ្យមកទិញធ្វើភាសាកូរ៉េឲ្យមកអញ្ចឹងអាចតាក់ទងមកខែខ្ញុំខ្ញុំមានលក់សភៅមែនតោះនេះអូខេអញ្ចឹងទម្រង់អោជូសេអូនេះមានប៉ុណ្ណឹងសម្រាប់បងប្អូនអាចយកទៅប្រើប្រាស់បានជាវិជ្ជមានហើយអាចធ្វើលំហាត់ឯផ្សេងផ្សេងក៏ដូចជាបកប្រែទូទៅបានតោះនេះអញ្ចឹងមេរៀនរបស់យើងថ្ងៃនេះមានប៉ុណ្ណឹងអរគុណសម្រាប់ការសិក្សាជាមួយគ្នាជួបគ្នានៅវីដេអូបន្ទាប់ជំរាបលា